សួស្តីប្រិមិត្តជាទីមេត្រីអនុសេចក្តីឆ្នោតបានវិលមកជួបប្រិមិត្តសាជាថ្មីទៀតហើយជាមួយនឹងព័ត៌មានក្តៅៗដោយព័ត៌មានមួយនេះលើកឡើងអំពីនារីឡាយលក់លេពង្រីផ្លែដូងធ្វើឲ្យបរោះប្រើរោមពេលនេះត្រូវបានសម្រេចហៅទៅដកអែលហើយកាលពីពេលថ្មីៗនេះស្ត្រីវ័យក្មេងម្នាក់បានធ្វើការឡាយវីដេអូដោយថាមានដើមទ្រូង ធំមូលក្លំបានធ្វើការឡាយវីដេអូពង្រីកដើមទ្រូងបង្ហាញភាពសិចស៊ីធ្វើឲ្យល្បីពេញបណ្ដាញសង្គមហ្វេសប៊ុកនិងមានការរិះគន់យ៉ាងខ្លាំងពីសំណាក់អ្នកប្រើប្រាស់បណ្ដាញសង្គមថាបានធ្វើឲ្យបាត់បង់អំពីតម្លៃនារីខ្មែរពេលនេះម្ចាស់ Facebook ដែលបានឡាយបង្ហាញភាពសិចស៊ីជ្រុលបង្ហាញផ្លែដូងទាំងគូទាំងគូនិងប្រើកាយវិការនិងសម្ដីអសិលធម៌មិនសមរម្យត្រូវបានសម្រេចកិច្ចកោះហៅមកបំភ្លឺនិងសុំទោសជាសាធារណៈនិងធ្វើកិច្ចសន្យាដោយអនុវត្តតាមការណែនាំ ជាប្រចាំរបស់ថ្នាក់ដឹកនាំត្រូវមានវិធានការចំពោះបុគ្គលទាំងឡាយណាដែលឡាយលោកផលិតផលដែលបានបង្ហាញភាពសិចស៊ីជ្រុលប្រើប្រាស់កាយវិការនិងសម្ដីអសិលធម៌ដែលធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់ស្ត្រីខ្មែរកាលពីថ្ងៃអង្គារទី9ខែកុម្ភៈឆ្នាំ2021វេលាម៉ោង14:00នាទីសម្រាប់កិច្ចជំនាញនៃការិយាល័យប្រឆាំងបលល្មើសបច្ចេកវិទ្យានៃស្នងការដ្ឋាភិបាលរាជធានីភ្នំពេញប
ជាឈ្មោះថាមើងសេនួនភេទស្រីអាយុ២៧ឆ្នាំជនជាតិខ្មែរសញ្ជាតិខ្មែរមុខរបរអ្នកលក់អនឡាញអាស័យដ្ឋានបន្ទប់ជួលក្រុមទី៥សង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញដែលបានឡាយលក់ផលិតផលដោយបង្ហាញភាពស៊ីស៊ីជ្រុលហួសហេតុពេកដោយបានទទួលស្គាល់ពីកំហុសដែលខ្លួនបានធ្វើនិងធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់ស្ត្រីខ្មែរទូទៅម្ចាស់ករណីហ្វេសប៊ុករូបនេះបានចូលខ្លួ
ហើយជាចុងក្រោយស្ត្រីនោះបានស្នើពរនិងសូមការអធិស្ឋានពីសំណាក់សមរេចនិងប្រជាពលរដ្ឋខ្មែរគ្រប់រូបជាពិសេសស្ត្រីខ្មែរទាំងអស់ដែលគាត់បានឡាយបង្ហាញភាពស៊ីស៊ីជ្រុលបង្ហាញកាយវិការនិងប្រើប្រាស់សម្ដីអសិលធម៌ដែលជាទង្វើអាក្រក់និងសង្គមស្អប់ខ្ពើមបន្ទាប់ពីបានសារភាពទទួលស្គាល់កំហុសនិងធ្វើកិច្ចសន្យារួចមកសមរេចបានអនុញ្ញាតឲ្យស្ត្រីដែលបានឡាយវីដេអូបញ្ចេញផ្លែដូងទាំងគូនេះឲ្យត្រឡប់ទៅ